ដូចពេទ្យចឹងហេតុអីពេទ្យខ្មែរច្រើនដូចឯកឧត្តមមានប្រសាសន៍ពីព្រោះតួឯកច្រើននៅហ្វាមស៊ីនៅគ្មានប្រទេសណាដែលមានពេទ្យច្រើនជាងស្រុកខ្មែរទេស្រុកគេមុនបើកពេទ្យមួយមួយអត់ទៅបានទេពេទ្យបេះដូងគឺមានមួយពេទ្យផ្នែកក្រពះគឺមានមួយគឺគេពេទ្យរបស់គេហើយគេយកព្រះប្រាជ្ញទៅអង្គុយមុននឹងការសម្រេចចិត្តណាមួយគេយកមនុស្ស10នាក់យើងមានតែពេទ្យតែម្នាក់ទៅបើក clinic បានភ្លាមវាដល់ពេលហើយដែលត្រូវរៀបចំបែបហ្នឹងសុខាភិបាលរដ្ឋលេខាធិការនៅហ្នឹងបាទកុំអោនមុខអីត្រូវយកទៅឲ្យរដ្ឋមន្ត្រីគិតពិចារណាឡើងវិញមិនមានពេទ្យតែម្នាក់ទៅបើក clinic បានទេវាត្រូវប្រជុំអ្នកប្រាជ្ញមុនការសម្រេចវះកាត់អីមួយវាត្រូវយកអ្នកប្រាជ្ញមកគិតអាហ្នឹងវាត្រូវជាបញ្ហាមួយដែលយើងត្រូវកំណែតម្រង់បើអត់កំណែតម្រង់ទេច្បាស់ពីជីះឡានម៉ាឡានសួរទៅមកវិញអួតពីពេទ្យគេខ្ញុំសុភាម៉ាយុនហោះពេលដែលខ្មែរលក់ដីដាច់នៅលើយុនហោះសិតតែទៅមើលពេទ្យនៅថៃនៅវៀតណាមម៉ាឡានក្រុងអ្នកទៅដើរលេងមានតែ3នាក់ទេក្រៅក្នុងសិតទៅមើលជំងឺទាំងអស់ហើយអួតពេទ្យគេហេតុអីពេទ្យយើងទៅប្រភ័យមុខពេទ្យយើងបើមានលុយឲ្យញឹមបើអត់ឲ្យញឹមសិតទៅវាយអូទៅអពុកខ្ញុំកាលនោះក៏អត់ស្គាល់ខ្ញុំទេទាំងអស់ហ្នឹងវាត្រូវការយើងរួមគ្នាវាត្រូវការរួមគ្នាអាហារដូចគ្នាដូចលោកស្រីបណ្ឌិតសភាចារលោកមានប្រសាសន៍បើអាហារអន់ពេទ្យមានការងារធ្វើបើអាហារល្អពេទ្យអត់ការងារធ្វើ